វីដេអូចែកម្លែកចំណេះដឹងទៀតហើយបងប្អូនថ្ងៃនេះឃើញតាគេធ្លាប់ឃើញតាគេប៉ះពវៀនកង់ឡានឥឡូវឃើញប៉ះកង់ឡានបងប្អូនហើយម្យ៉ាងដែរតានេះស្វានរឲ្យប្រហោងនឹងធំអូឆាបយកមុខដើម្បីឲ្យបិទកាយទៅគឺស្អិតល្អនេះបងប្អូនបច្ចេកវិទ្យាថ្មីអេចាប់ប្រឡាត់មករនៅខាងក្នុងទៀតបងប្អូនណាដើម្បីឲ្យកាយដែលគេបិទទៅបស៊ីមានបច្ចេកវិទ្យារហូតដល់ប៉ះកង់ឡានទៀតបងប្អូនព្រោះថាសបកកង់ខ្លះយើងទិញមកថ្មីជ្រឿងអត់តន់អស់កាឡាបងប្អូនតែមុតដែកឬក៏បុកថ្មអីធ្លុះស្ដាយមែនទែននេះគឺជាបច្ចេកវិទ្យាថ្មីអាយ៉ាគេមានកាវបិទស្តៀងកាវប៉ះពវៀនកង់ឡានដែរណាបងប្អូនបាទអូគេមានបិទពីក្នុងផងប្រហែលជាបិទពីក្រៅផងចុះនេះគេបិទមិនមែនបិទតាមួយជាន់ដូចប៉ះពវៀនកង់ឡានទេអញ្ចឹងនេះគឺជា style ថ្មីមែនទែនបងប្អូនអាយ៉ាបិទខ្វែងចុះខ្វែងឡើងអញនេះគេណាបងប្អូនដូចជាជ័រជ័រដែលយើងគេប៉ះទៅគឺបំពេញមុខបំពេញមុខហើយគឺចង់និយាយថាគេមានម៉ាស៊ីនគេប៉ះនេះអូគេបិទអាចាក់កាវមិញយកសាច់ទេបងប្អូនតែសំខាន់គេដាក់អាស្កុតនៅខាងក្រៅមួយជាន់ទៀតដើម្បីអ៊ុតមើលអូឡើងភ្លឹងវ៉ាវថ្មីជ្រើងបងប្អូនទាំងក្នុងទាំងក្រៅគឺពេលដែលយើងចាប់មកគឺលាយជ័រស៊ីសាច់បានល្អមែនទែននេះគឺជា style ថ្មីចឹងបងប្អូនគួរតែសិក្សាដែរបាទសិក្សាហើយយើងមើលអ្វីដែលថ្មីសម្រាប់ប្រទេសគេប្រកាសជាប្រទេសរបស់យើងចិត្តមានអញ្ចឹងកុំភ្លេច share ចែកម្លែកទុកមើលទាំងអស់គ្នា។